ឆាលូបានិងជែកសនជួយឲ្យឆែលស៊ីយកឈ្នះស្ពឺក្លឹបឆែលស៊ីបានយកឈ្នះលើក្រុមថតហាំហតស្ពឺក្នុងលទ្ធផល 2-0 នៅកីឡដ្ឋាន Stamford Bridge ដើម្បីរក្សាពួកគេក្នុងការស្វែងរកកៅអីនៅបាតទាត់ទ្វីបអឺរ៉ុបនិងបានធ្វើឲ្យមានការប៉ះទង្គិចយ៉ាងខ្លាំងចំពោះក្តីសង្ឃឹមរបស់គូប្រជែងក្នុងទីក្រុងរបស់ពួកគេក្នុងការឈានទៅប្រកួតក្នុងក្របខ័ណ្ឌ Champions League នៅរដូវកាលក្រោយកីឡាករ Trevor Chalaba បានរកគ្រាប់បាល់នាំមុខមុនឲ្យក្រុមតៅឃីវពីការតែតបាល់បញ្ចូលទីនៅនាទីទី24នៅពេលដែលកីឡាករ Conor Gallagher បញ្ជាអ្នកបញ្ជូនឲ្យដែលបាល់ free kick ហើយចាប់តង់ទី1 Chelsea នាំមុខ Tottenham Hotspur 1-0ឈានដល់តង់ទី2ក្រុមភ្ញៀវនៅតែមានឱកាសតិចតួចក្នុងការរកគ្រាប់បាល់វិបមកវិញប៉ុន្តែ Chelsea បានសុទ្ធគ្រាប់បាល់បន្ថែមទៀតដែលជាគ្រាប់បិទជ័យជំនះដោយកីឡាករ Nicholas Jackson នៅនាទីទី72តាមរយៈការតែបាល់បញ្ចូលទីដោយក្របទី1ដែរជ័យជម្នះនេះបានធ្វើឲ្យ Chelsea ឡើងទៅឈរនៅលេខរៀងទី8ដោយតាមពីក្រោយ Newcastle ត្រឹមតែ2ពិន្ទុប៉ុណ្ណោះក្នុងចំណាត់ថ្នាក់លេខ7និងអាចមានកៅអីមួយនៅពានអឺរ៉ុបបន្ទាប់នឹងនេះដែរក្រុម Tottenham Hotspur មាន7ពិន្ទុតាមពីក្រោយក្រុម Aston Villa ជាមួយនឹងការប្រកួតក្នុងដៃក្នុងការប្រជែងដណ្ដើមយកចំណាត់ថ្នាក់កំពូលទាំង4Leverkusen ឈ្នះ Roma វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រ Europa League ជើងទី1ក្រុម Bayer Leverkusen បានយកឈ្នះក្នុងលទ្ធផល 2-0 ក្នុងជើងទី1លើក្រុម Roma នៃការប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រពីរង្វាន់ Europa League របស់ពួកគេក្រុមបាល់របស់កីឡាករ Florian Ritt នៅនាទីទី28និង Robert Entrich នៅនាទីទី73បានជួយឲ្យម្ចាស់ជើងឯកក្របខ័ណ្ឌ Bundesliga ទទួលបានជ័យជំនះជាលើកទី2ក្នុងប្រទេសអ៊ីតាលីជ័យជំនះនេះបានពង្រីកការប្រកួតបណ្ដាចាញ់របស់ក្រុមលោក Xabi Alonso ដល់ទៅ47ប្រកួតក្នុងក្របការប្រកួតទាំងអស់ការប្រកួតជើងទី1វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រមួយគូផ្សេងទៀតរវាងក្រុម Marseille និង Atalanta បានបញ្ចប់ក្នុងលទ្ធផលស្មើគ្នា 1-1 នៅកីឡដ្ឋាន Stade Vélodrome សម្រាប់ការប្រកួតជើងទី2នឹងធ្វើឡើងនៅយប់ថ្ងៃប្រហោះសប្ដាហ៍ក្រោយMarshall ត្រឡប់ទៅវឹកហាត់នៅ Manchester United ក្រោយសម្រាកអស់រយៈពេល3ខែខ្សែប្រយុទ្ធ Anthony Marshall របស់ក្លឹប Manchester United បានត្រឡប់មកវឹកហាត់ពេញលេញវិញហើយកាលពីថ្ងៃប្រហោះបន្ទាប់ពីការសម្រាករយៈពេល13សប្តាហ៍លោកកូសញ្ជាតិបារាំងរូបនេះបានទទួលការវះកាត់លើក្រលៀនរបស់គាត់កាលពីខែមករាដោយ United បានបញ្ជាក់ថាគាត់នឹងអវត្តមានប្រហែល10សប្តាហ៍ Marshall ដែលមានវ័យ28ឆ្នាំបានចំណាយពេលយូរបន្តិចដើម្បីត្រឡប់មកវិញពីរបួសប៉ុន្តែគាត់អាចចូលរួមក្នុងវគ្គវឹកហាត់ពេញលេញនៅថ្ងៃប្រហោះគណៈដែរ United ត្រៀមទៅលេងនៅទឹកដីក្រុម Crystal Palace ក្នុងក្របខ័ណ្ឌ Premier League អតីតកីឡាករក្លឹប Monaco ក៏រងនឹងចាក់ចេញពីក្លឹបនៅចុងបញ្ចប់នៃរដូវកាលនេះនៅពេលដែលកិច្ចសន្យារបស់គាត់ផុតកំណត់ Marshall បានបង្ហាញខ្លួនចំនួន19ប្រកួតក្នុងរដូវកាលនេះដែលក្នុងនោះមាន7ប្រកួតលេងជម្រើសដំបូងក៏បានសិបបញ្ចូលទី2ក្របខ្សែប្រយុទ្ធរុកនេះត្រូវបានចូលរួមជាមួយខ្សែការពារជើងចាស់ Johnny Evans ដែលបានត្រឡប់មកវិញពីការអវត្តមាន3សប្តាហ៍សានឆូត្រូវបានស៊ូអំពីអនាគតរបស់ Manchester United ដោយវរៈបរោះរបស់ក្លឹបបន្ទាប់ពីលេចធ្លោក្នុងជ័យជំនះដតម៉ាន់
កីឡាករចាដុនសាន់ឆូបានប្រាប់វិរៈបរោះក្លឹប Manchester United លោក Peter Schmeichel ថាគាត់មិនដឹងថាអនាគតនឹងទៅជាយ៉ាងណាសម្រាប់គាត់បន្ទាប់ពីការបង្ហាញសមត្ថភាពដ៏អស្ចារ្យរបស់គាត់ក្នុងក្របខ័ណ្ឌ UEFA Champions League ទៅនឹងក្លឹប Paris Saint-Germain កីឡាករវ័យ23ឆ្នាំបានចូលរួមឡើងវិញជាមួយក្លឹប Dortmund ក្នុងកិច្ចសន្យាខ្ចីជើងរយៈពេល6ខែក្នុងខែមករាបន្ទាប់ពីត្រូវបានបណ្ដេញចេញពីក្រុម United ដោយលោក Erik ten Hag កាលពីខែកញ្ញាឆ្នាំមុនសាន់ឆូបានដើរតួយ៉ាងសំខាន់ក្នុងក្រុមអាល្លឺម៉ង់ដែលបានឈានដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនៃក្របខ័ណ្ឌ Champions League ទៅនឹងក្រុម PSV Eindhoven និង Atletico Madrid ក្នុងជុំមុនហើយជាតារាលេចធ្លោក្នុងការប្រកួតជើងទី1កាលពីយប់ថ្ងៃពុធអនាគតដ៏យូរអង្វែងរបស់សាន់ឆូនៅកីឡដ្ឋាន Old Trafford មើលទៅមិនច្បាស់ទេដោយស្ទើរតែក្រុមទាំងមូលនៅ Old Trafford ត្រូវបានដាក់លក់នៅរដូវក្តៅនេះទន្ទឹមនឹងនោះ Dortmund ចង់នាំគាត់ត្រឡប់ទៅឡាវិញជាចន្ទ្រៃប្រសិនបើពួកគេអាចប្រមូលថវិកាបាននៅក្នុងបទសម្ភាស CBS Sport ក្រោយការប្រកួតដ៏តានតឹងជាមួយនឹងលោក Jamie Carragher អតីតអ្នកចាំទីរបស់ United បានសួរសាន់ឆូថាតើអ្នកនឹងស្នាក់នៅទេសាន់ឆូកំពុងតែបង្អែបង្អងបន្តិចបន្តួចដោយប្រាប់ស្មៃខលថាខ្ញុំពិតជាមិនដឹងទេប៉ុន្តែខ្ញុំផ្ដោតលើបច្ចុប្បន្នតែប៉ុណ្ណោះហើយអ្វីបានជាបេនស៊ីម៉ាត្រឡប់មករៀលម៉ាឌ្រីតពីអារ៉ាប៊ីសាឌីតវិញខ្សែប្រយុទ្ធការីមបេនស៊ីម៉ាបានត្រឡប់ទៅក្លឹបរៀលម៉ាឌ្រីតពីក្លឹបរបស់គាត់អាល់អ៊ីទីហែតដើម្បីបន្តការស្ដារកាយសម្បទាឡើងវិញពីរបួសកីឡាករសញ្ជាតិបារាំងរូបនេះបានខកខានការប្រកួតពីលើកចុងក្រោយរបស់ក្លឹបអារ៉ាប៊ីសាឌីតដែលបានបង្ហាញខ្លួនលើកចុងក្រោយកាលពីថ្ងៃទី20ខែមេសាអំឡុងពេលប្រកួតឈ្នះក្រុមអាល់ហាសឹមក្នុងលទ្ធផល 3-2 សាប្រយុទ្ធរូបនេះបានចូលរួមជាមួយក្លឹបដែលមានមូលដ្ឋាននៅទីក្រុងជេដាសពីក្លឹបរៀលម៉ាឌ្រីតក្នុងឆ្នាំ2023ដែលបានឈ្នះពីរង្វាន់បាឡុនដ័រកាលពីឆ្នាំមុនប៉ុន្តែកីឡាករវ័យ36ឆ្នាំរូបនេះបានតស៊ូក្នុងតំបន់កណ្ដាលដោយងាយស្រួលដោយសមញ្ញោទីបាន13គ្រាប់ក្នុងការប្រកួតចំនួន29លើកក្នុងរយៈពេលនេះគាត់ត្រូវបានផ្សារភ្ជាប់ជាមួយនឹងការវិលត្រឡប់ទៅកាន់កីឡដ្ឋានបនប៊ូក្នុងខែមករាចំពេលមានសេចក្តីរាយការណ៍ថាបានធ្លាក់ចេញពីការដឹកនាំនៅប្រទេសអារ៉ាប៊ីសាឌីតប៉ុន្តែបេនស៊ីម៉ាត្រូវបានផ្ដល់ការអនុញ្ញាតឲ្យត្រឡប់ទៅកាន់អតីតក្លឹបរបស់ខ្លួនវិញដើម្បីបន្តការស្ដារកាយសម្បទាឡើងវិញពីរបួសសាច់ដុំរ៉ាសហ្វតបដិសេធការប៉ុនប៉ងរបស់ Manchester United ក្នុងការលក់គាត់កាសែត The UK Sun បានរាយការណ៍ថាខ្សែប្រយុទ្ធរបស់ក្លឹប Manchester United កីឡាករ Marcus Rashford នឹងជំនះនឹងការប៉ុនប៉ងណាមួយរបស់ក្លឹបដើម្បីលក់គាត់នៅរដូវក្តៅនេះនេះកើតឡើងបន្ទាប់ពីមានការអះអាងថាក្រុមទាំងមូលរបស់វិស័យក្រហមត្រូវបានលក់ចេញលើកលែងតែកីឡាករ Kobbie Mainoo, Rasmus Højlund និង Alejandro Garnacho សហម្ចាស់ក្លឹបថ្មីលោក Sir Jim Ratcliffe កំពុងសម្លឹងមើលការកែលម្អក្រុមនៅមុនរដូវការក្រោយក្នុងកំណងដើម្បីស្ដារពួកគេឡើងវិញនៅភាពរុងរឿងពីមុនរបស់ពួកគេការចាក់ចែងដ៏មានសក្តានុពលរបស់ Rashford គឺមានភាពតាក់ទាញចំពោះបិសាចក្រហមដែលសារសាច់ប្រាក់ដែលបានលើកឡើងនៅក្នុងការលក់និងរាប់ជាប្រាក់ចំណេញសុទ្ធដោយសារតែស្ថានភាពរបស់ខ្សែប្រយុទ្ធរុកនេះជាកីឡាករបញ្ចប់ការសិក្សាដោយហេតុនេះជួយពួកគេឲ្យដោះស្រាយជាមួយនឹងការរឹតបន្តឹង FFP ទោះជាយ៉ាងណាក៏ដោយកីឡាករវ័យ26ឆ្នាំដែលមានលៃ80លានផោននឹងជំទាស់នឹងការប៉ុនប៉ងរបស់ Manchester United ក្នុងការផ្លាស់ប្ដូរគាត់ Rashford សប្បាយចិត្តនៅ Manchester ហើយមិនចាប់អារម្មណ៍នឹងការផ្ទេរចេញពីក្លឹបកម្មារភាពរបស់គាត់ទេ
Chelsea រៀបចំការដេញថ្លៃដ៏ធំមួយសម្រាប់ Estevao Messiño Villian ក្លឹប Chelsea កំពុងស្វែងរកការបង្កើនការប្រមូលផ្ដុំតារាវ័យក្មេងរបស់ពួកគេដោយចោទលេខាលើកីឡាករវ័យ17ឆ្នាំ Estevao Messiño Villian ពីក្លឹប Palmeiras យុវជនដ៏មានទេពកោសល្យ Estevao Villian កំពុងត្រូវបានទទួលស្វាគមន៍ដោយក្លឹបកំពូលនៅអឺរ៉ុបបន្ទាប់ពីការបង្ហាញសមត្ថភាពដ៏ជោគជ័យរបស់គាត់សម្រាប់ក្រុម Palmeiras និងក្រុមយុវជនរបស់ Brazil យោងតាម UOL ពេលនេះ Chelsea ត្រូវបានរៀបចំដើម្បីដាក់សំណើដេញថ្លៃ55លានអឺរ៉ូឬ58លានដុល្លារបន្ទាប់ពីត្រូវបានគេរីកាថាបានបរាជ័យជាមួយនឹងការផ្ដោតជូន2លើកដំបូងរបស់ពួកគេសម្រាប់ខ្សែបម្រើស្លាប់ Willian បានលេងជាមួយ Entric របស់ Real Madrid នៅក្លឹប Palmeiras ហើយរហូតមកដល់ពេលនេះបានបង្ហាញខ្លួនចំនួន12ដងក្នុងការប្រកួតទាំងអស់សម្រាប់ក្រុមឈុតធំរបស់ Brazil គាត់ហាក់ដូចជាតារាវ័យក្មេងចុងក្រោយបង្អស់ដែលបានចាក់ចេញពីក្លឹបហើយនឹងព្យាយាមដើរតាមគន្លងរបស់ Cafu, Rivaldo និង Gabriel Jesus ក្នុងពេលឆាប់ៗនេះដោយការផ្លាស់ប្ដូរហើយបន្តមកទទួលបានជោគជ័យនៅកម្រិតកំពូលនៃការប្រកួតនៅអឺរ៉ុប Manchester United នាំមុខក្រុមគូប្រជែងក្នុងការប្រជែងយក Olise របស់ Palace ក្លឹប Manchester United បានក្លាយជាអ្នកនាំមុខគេក្នុងការចោទលេខាលើកីឡាករ Michael Olise ប្រសិនបើខ្សែបម្រើស្លាប់វ័យក្មេងជ្រើសរើសការចាក់ចេញពីក្លឹប Crystal Palace នៅរដូវក្តៅនេះយោងតាម ESPN ក្រុមអ្នកដឹកនាំថ្មីរបស់វិស័យក្រហមដែលដឹកនាំដោយលោក Sir Jim Ratcliffe ចាត់ទុក Olise ជាគោលដៅសំខាន់សម្រាប់ការកសាងឡើងវិញនៅរដូវក្តៅដែលបានគ្រោងទុករបស់ពួកគេកីឡាករវ័យក្មេង Kobbie Mainoo Alessandro Garnacho និង Rasmus Højlund ត្រូវបានគេរីកាថាជាកីឡាករតែ3អ្នកប៉ុណ្ណោះដែលធានាបានជម្រើសទី1សម្រាប់ក្រុមនៅកីឡាឋានអត្រហ្វតនៅរដូវកាលក្រោយបន្ទាប់ពីរដូវកាលបច្ចុប្បន្នដែលបានឃើញខ្សែប្រយុទ្ធរបស់លោក Erik ten Hag ជាច្រើនជួបការលំបាក Marcus Rashford និង Anthony ជាពិសេសជាអ្នកធិតរកបានតែ52គ្រាប់នៅលីគកម្ពុជានៅរដូវកាលនេះ Olise ដែលកំពុងរីករាយនៅរដូវកាលសិបញ្ចូលទីដែលល្អបំផុតរបស់គាត់នៅក្នុងឯកសណ្ឋាន Palace ជាមួយនឹងគ្រាប់បាល់ចំនួន7គ្រាប់ពីការបង្ហាញខ្លួន16ប្រកួតនៅក្របខ័ណ្ឌ Premier League អាចទទួលបានក្នុងតម្លៃសមរម្យ Lukaku វ័យ22ឆ្នាំត្រូវបានគេរីកាថាមានឃ្លាទិញផ្ដាច់ក្នុងកិច្ចសន្យាថ្មីរបស់គាត់ដែលបានចុះហត្ថលេខាកាលពីខែសីហាបានថាមានតម្លៃចន្លោះពី50លានផោនទៅ60លានផោនខ្សែការពារសញ្ជាតិបារាំង Hernandez នឹងខកខានការប្រកួត Euro 2024ខ្សែការពារ Lucas Hernandez នឹងអវត្តមានក្នុងការប្រកួតពានរង្វាន់ Euro ឆ្នាំ2024បន្ទាប់ពីរបួសជង្គង់អំឡុងពេលការប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រក្របខ័ណ្ឌ Champions League របស់ក្លឹប Paris Saint-Germain ទៅនឹង Borussia Dortmundកីឡាករវ័យ28ឆ្នាំរូបនេះត្រូវបានបដូរចេញនៅនាទីទី42នៃការបរាជ័យ 1-0 របស់ PSG នៅលើទឹកដីដតម៉ាន់ហើយការ scan MRI ជាបន្តបន្ទាប់បានបង្ហាញថាគាត់បានរហែកសរសៃចូលមុខ ACL នៅជង្គង់ខាងឆ្វេងរបស់គាត់ PSG បាននិយាយថា Hernandez នឹងធ្វើការវះកាត់នៅប៉ុន្មានថ្ងៃខាងមុខប៉ុន្តែមិនបានកំណត់ពេលវេលាសម្រាប់ការជាសះស្បើយរបស់គាត់ទេកីឡាករដែលមានរបួស ACL ជាធម្មតាត្រូវសម្រាប់ពី6ទៅ8ខែឆ្លងកាត់ការស្ដារកាយសម្បទាឡើងវិញក្នុងករណីខ្លះអាចចំណាយពេលយូរជាងនេះ Hernandez បានឈ្នះពានរង្វាន់ World Cup ជាមួយបារាំងក្នុងឆ្នាំ2018ហើយត្រូវបានក្រុម Monaco ក៏ហៅចូលរួម37ដងការប្រកួតជើងឯកអឺរ៉ុប Euro ឆ្នាំ2024នៅប្រទេសអាល្លឺម៉ង់នឹងចាប់ផ្ដើមនៅថ្ងៃសុក្រទី14ខែមិថុនាសូមអរគុណសម្រាប់ការទស្សនា
សូមជម្រាបលា